អំបិលជាសារធាតុគីមីម្យ៉ាងសម្រាប់ទ្រទ្រង់ដល់សុខភាពនិងសរីរាង្គរបស់មនុស្សអំបិលត្រូវគេយកទៅប្រើប្រាស់ជាគ្រឿងផ្សំធ្វើម្ហូបអាហារនំចំណីថ្នាំសង្កូវនិងគ្រឿងកែសម្ផស្សជាដើមធ្វើឲ្យតម្រូវការប្រើប្រាស់អំបិលនៅទូទាំងប្រទេសមានចំនួនច្រើនក្នុងរង្វង់ជាង 110,000 តោនក្នុងមួយឆ្នាំបច្ចុប្បន្នការផលិតអំបិលមិនបានឆ្លើយតបទៅនឹងតម្រូវការប្រើប្រាស់នៅក្នុងប្រទេសគ្រប់គ្រាន់នៅឡើយទេ ដោយសារតែខេត្តដែលអាចផលិតអំបិលបានមានតែពីខេត្តប៉ុណ្ណោះគឺខេត្តកំពតនិងខេត្តកែបម្យ៉ាងទៀតដោយសារការផលិតអំបិលពឹងផ្អែកទាំងស្រុងទៅលើអាកាសធាតុផងនោះធ្វើឲ្យបរិមាណទិន្នផលនៃការផលិតអំបិលប្រែប្រួលឡើងចុះមិនទៀងទាត់ប៉ុន្មានឆ្នាំចុងក្រោយនេះការផលិតអំបិលនៅខេត្តកំពតមិនសមប្រកបនោះទេទាមទារឲ្យមានការនាំអំបិលចូលពីបរទេសដើម្បីបំពេញតម្រូវការប្រើប្រាស់ក្នុងស្រុក ស្របពេលដែលប្រជាពលរដ្ឋក្រុមអ្នកផលិតអំបិលនិងមន្ត្រីជំនាញកំពុងព្យាយាមរក្សាដីស្រែអំបិលនិងការផលិតអំបិលធម្មជាតិនេះឲ្យនៅគង់វង្សលោកនួនផល្លាកសិករម្នាក់ក្នុងចំណោមក្រុមអ្នកផលិតអំបិលមណ្ឌលត្រៃកោះដែលមានបទពិសោធន៍ជាង30ឆ្នាំបានចែករំលែកចំណេះដឹងនិងវិធីសាស្ត្រធ្វើអំបិលតាមធម្មជាតិថា ការផលិតអំបិលដែលពេលបច្ចុប្បន្នមិនទាន់មានបច្ចេកទេសណាមួយដែលមិនពឹងផ្អែកលើកម្លាំងមនុស្សនិងអាកាសធាតុនោះទេលោកបន្តថាដើម្បីផលិតអំបិលបានគេត្រូវរៀបចំលើកភ្លឺទុបទឹកធ្វើជាស្រែអ៊ូស្រែបណ្ដឹងទឹកនិងស្រែថ្នាបណ្ដោះអំបិលចំណែកការរៀបចំថ្នាបណ្ដោះសំខាន់បំផុតតម្រូវឲ្យមានការបង្ហាប់ឲ្យណែនហើយរៀបស្មើរួចទើបបញ្ចូលទឹកចូលបណ្ដោះក្នុងរយៈពេល3-4ថ្ងៃក្រោយទើបអាចប្រមូលផលអំបិលបាន លោកបញ្ជាថាជីទូទៅផ្ទៃដីបណ្ដោះអំបិលស្មើនឹង10%នៃផ្ទៃដីស្រែអំបិលសរុបអូមានផ្ទៃដីហ្នឹងមានពីក្រោយមកលហូតមានអ៊ូស្តុកទឹកគេហៅថាអាងស្តុកទឹកហ្នឹងហើយមានស្រែហាលបន្តមកបណ្ដោះស្រែយើងដុះនេះស្រែយើងកក់អំបិលនេះស្រែយើងប្រមូលផលនេះណាអានោះវាមានទៅ6ថ្នាក់ 7 ថ្នាក់ 8 ថ្នាក់ក៏មានដែរតម្រាំមកដល់ហ្នឹង ទឹកសមុទ្រយកទឹកសមុទ្រមកពីដើរកេរហើយតម្រាំមកដល់មុខនេះ25ដើរកេរបានកក់ទៅជាអំបិលទី1យើងចាប់គេហៅថាជីកកិញហ្នឹងប្រព័ន្ធលើកប្រព័ន្ធភ្លឺប្រព័ន្ធបលាយគប់ខ្សែគប់រួចពីលើកភ្លឺហ្នឹងបញ្ចូលទឹកហើយកោសសលែបង្ហាប់ដីបង្ហាប់អីនេះដូចខាងដីខាងនេះបង្ហាប់ដល់រហាប់ស្អាតអញ្ចឹងមិនបដោះបានបើស ហាប់ដីហើយមេការគេបញ្ចូលទឹកមកគេបដោះហើយគេចូលបដោះហើយរយៈពេល3 ថ្ងៃ 4 ថ្ងៃក្រោយគេប្រមូលផលបានហើយប្រមូលផលថ្ងៃហ្នឹងហើយ3 ថ្ងៃក្រោយប្រមូលទៀត3 ថ្ងៃក្រោយប្រមូលទៀតនឹងមេឃអំណោយផលកាលណាមេឃមិនអំណោយផលមេឃភ្លៀងអានឹងតាមដំណើរណាលោកនួនផល្លាបានបន្តទៀតថាបើអាកាសធាតុអំណោយផលការធ្វើអំបិលស្រួលណាស់ធ្វើថ្នាក់បណ្ដោះតែម្ដងជាការស្រេច ការបំបិលរួចបញ្ចូលទឹកថ្មីពី3 ថ្ងៃប្រមូលផលម្ដងរហូតពេញមួយរដូវហើយបើមេឃរៀងល្អមានខ្យល់បក់វានឹងធ្វើឲ្យអំបិលកាន់តែសស្អាតតែបើមេឃភ្លៀងកកខែតិចៗអំបិលមិនសូវសទេប៉ុន្តែគុណភាពនឹងដដែលថ្នាលគឺអត់បាច់ធ្វើធ្វើតែម្ដងហើយបើមេឃអំណោយផលមេឃរាំងរហូតគឺអត់បាច់ធ្វើទេគឺប្រមូលបីថ្ងៃប្រមូលបួនថ្ងៃប្រមូលបីថ្ងៃប្រមូលចឹងអត់ចេះប្រមូលរហូតប្រមូលរហូតបើអត់ភ្លៀងអានឹងនិយាយថាអត
ແລະຫມົດອໍນອຍພົນຄືວ່າກະສານການສາການດາຄດາຢູ່ກັນສະອາດເບິ່ງ ឯកលើបတ်ពិសោធន៍ជាច្រើនឆ្នាំរបស់ម្ចាស់ស្រែអំបិលរອບសំហិតារូបនេះលោកថាការផលិតអំបិលទៀមទាអាកាសធាតុក្តៅមេឃរាំងរឹសទើបការផលិតអំបិលទទួលទិន្នផលបានច្រើនទូទៅរដូវផលិតអំបិលចាប់ពីចុងខែវិច្ឆិកាដល់ខែឧសភាប៉ុន្តែនៅក្នុងឆ្នាំ 2023 នេះ
การผลิตนั่งประมงพอลอับบลเบียนเพียบยืดยาวนั่งตะตุลบานตะนาพอลก่อตะจิ้งชนะมนเตรียมเตรียมไม่แรงบรรทุกบานมันทาไข่นาไข่นาเลยจูนก้าวชนะเมียนชนะไข่ดอกมุ้ยจงไข่ดอกมุ้ยดำไข่ดอกฟีคือบานนาพอลชนะเนี่ยบดชนะนี่ดอกดอกไข่มุ้ยบานบานพอลบานพอลติ๊กติ๊กติ๊กไงไงปมเปิลเมียกระนั่นคือบานบานพอลปันบานบานติ๊กติ๊กยี่ไอ้ละโหดมาขอยมาเมียนเกาะไข่นู่นมันได้เมียนในปอดซะเกาะไข่แบบไม่ใช่ตุ้มปีดองบ้าโคตรอ่อปีไข่ประมาณชั่วโมงไม่แรงหากจะจ้าก็จะทำไม่ยอมน้อยพอแล้วนะได้แสงยามบ้านไปให้ชีผมไม่เมินเบาบุกเกิดจะเบาอ่ะเดี๋ยวโจบุญปอนตอนให้ได้ไล่ประมาณชั่วโมงขอยนี่อ่อนบานเด้บานเดียวมันเมินเชียงปีเมินบ่าวไอ้น้องชั่วโมงปีชั่วโมงเต้าไข่นี่ขยำบานเฉาหน่อยตอนนั้นชั่วโมงนี่เติมบานติ๊กติ๊กมันตั้งตัวบุกเดียวอย่างน่าเลยนะพอลบอลผมโม่ดอกดอกไข่ปลาโม่จำพวกตีพซ่านนั่งลำไรเวงกัสกอรุบนุกบานบันเจได้ถ่าอมบอลได้ผลัดหนึ่งขนมทนาบันดอกใจเจ๊งจีปีประเภทคือผักกาดอมบอลนั่งอมบอลกรูอมบัลกรุ๊ปการปีนเอกดำไดขนองมวยบายตึงวน50กิโลกรัมลูกบานขนองดำไลปีเมินบุญปอนเรียลปันแต่ปัจจบอนทะเลเนอร์ซอรงวงปีเมินเรียลขนองมวยบายขณะได้ผักกาดอมบัลไอลูกบานเจียงมาให้เมินเรียลขนองมวยบายเมื่อใบจับกาดอมบัลนั้นการเบียนเมียนดอยไข่เบียนเต้ไข่เด็กไงกระดาษอาร์ทะเลชอลล้อคือการได้ได้ก็นั่งยังผมโมพอลกาหนังบานมาซาเต้าให้บานอาครัวคือเสียงหยาบกาเสียงเข้าเข้าเฉินนะกาบลัยบลัยครัวเข้าในเฉินนะทำไมก็นักเข้าในเฉินวิบวับกาบลัยกี่บ่หลบบ่หนังหลบบ่กำรอซ้ำนองติ๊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 งขนาดบ่นี่กินลวดนกขนมมาดอันนั้นก็ทำเมียนไปย้อยนะคือกินโยโต้ได้ไม่ขัดสบายกับบ้านกินโยโต้โฮมอากำฮับไรบอกวิอาการบอลนั่นคือเสียแหละใหญ่เสียใช่ไหมบอลกูนี่ทำไรนะเขาคนเดียวเฉินนะผมอันนี้นะระบบหันซ้อมในบ้านติ๊งติ๊งเลยแสขยมเก่าสับเพียงหัดนั่งนะขนมมาโดนนั่งขยมผมบอลบ้านอย่างเฉินหาสับเปล่าเลยหาหกสับเปล่าเลยอย่างเฉินการบอลไอ้เจ้าเป็นติ๊งติ๊งเป็นเต้นบ้านตีพซาบองโพนกี่ออยบ้านหาสับดอลลาร์มาเบย์ขณะบอลครัวเยอะบ้านแต่ปีเมรีฟรัมดอลลาร์เต้កសិករដដែលនោះបានបន្ថែមថាស្របពេលដែលប្រទេសរីកចម្រើនសម្បូរការងារធ្វើឲ្យមានកង្វះកម្លាំងកម្មករសម្រាប់ផលិតអំបិលដូច្នោះទាមទារឲ្យលោកត្រូវយកចិត្តទុកដាក់ជួលផ្ទះស្នាក់នៅប្រាក់ខែនិងអាហារហូបចុកសមរម្យដល់កម្មករខ្វះពលកម្មនេះចោតខ្លាំងអាពលកម្មនោះគឺខ្វះពលកម្មហ្មងកន្លែងខ្ញុំមានប្រាក់ខែ7នាក់ก็ผมเปิลเนี่ยนั่งก่อนก็จะประคายไอ้ก่อนให้เขียวพี่นั่งโดยทางกรรมก่อนแดดยังไงบองโอนยังเพื่อการเมาเพื่อการไอ้ที่เบอร์เราไงจังเต้าการไงจังเต้าประคายบอกคอดปีโรยโดนล้างก็มาเบามาให้ก็เลยชนะยังเมียนเพื่อพิจารณาไอ้ก่อนเมียนตึกเมียนเพลิงไอ้ก่อนกับเพลย์นะคือก่อนรัวนมาสรุปว่าก่อนมองว่ายังเพื่อไม่ยอมก่อนรัวนมยังบ้านนั่นคือก่อนเอาไว้ก่อนรัวนมบ้านก่อนไม่เอาอยู่เยอะเมียนปปนโกนคือเอาประจำการนั่งใครภาษาหายก่อนเอานั่งเมียนผมเปิลต้องผมใบกูซาเอาประจำการใครภาษายังออกการเงียบเพื่อหายดาวเพื่อเงียบการเงียบแถวยังก่อการเงียบก็เพื่อเขาทั้งโดยการเลือกล้างระบบมาจากสายอัมเบลธาการทั่วอัมเบลกำรอคาดดำปัญไตก็เตรียมจำนายชรันเตลือกำลังปลกรรมก็ปลุกเตรียมปลากำลังปลกรรมชรันให้กรรมกรคละทั่วก้าซีประคายคละมือสายนังคละเตี้ยซีชนุลประจำทั้งไงไรมาง่ายยังมาผักยังมาปีใบเมินยังนะซ้อมร่มมาได้ฮะจ้าซ้อมร่มกันเวียดาวติดหอดติดมองปมปมมุ้ยผักจังดอมองปีนดอกจังนั้นมันล้างจ้านั่งเงยเธอมันลองบ้างปีปลาบ้างอันนี้เธอบ้างเปลี่ยนชก
màn tìm màu cũng chụp bà đó nắng nắng đò đò màu mà cái ở chụp này đi đò hot hot plate đó thì chụp một dạng đó rồi cái chụp đó bao màu mà bạn nắng nắng ai cái rồi bạn đọc mơ đi nè ai ប្រធានមន្ត្រីឧស្សាហកម្មបច្ចេកវិទ្យានិងនវានុវត្តន៍ លោក សុកកំជឿន បានប្រាប់ឲ្យដឹងថា ខេត្ត កំពត មានផ្ទៃដីផលិតអំបិលសរុបជាង 3,726 ហិកតា មានក្រុមផលិតសរុបចំនួន 179 ក្រុមផលិត ចែកជា 6 មណ្ឌល គឺ មណ្ឌល បឹងរុង ទី 1 បឹងរុង ទី 2 សេះស បឹងទូក ត្រៃកោះ និង កំពង់ត្រាច ដែលមានពលករចំនួន 1,650 នាក់ ក្នុងនោះស្រី 921 នាក់ និងមានឃ្លាំងសរុប 560 ឃ្លាំង លោកបានបញ្ជាក់ថា បើអាកាសធាតុអំណោយផល អាចផលិតអំបិលបានចន្លោះពី 11 ទៅ 14 ម៉ឺន តោន ក្នុងមួយ ឆ្នាំ ប៉ុន្តែនៅឆ្នាំ 2023 នេះ ក្រុមផលិតមានតែ 139 ក្រុមប៉ុណ្ណោះ ធ្វើនៅលើផ្ទៃដីប្រមាណ 2,900 ហិកតា ត្រឹមខែមីនានេះ ការប្រមូលផលបានប្រមាណ 10,000 តោន ហើយប្រសិនបើគិតចាប់ពីថ្ងៃនេះទៅ បើអាកាសធាតុល្អប្រសើរ តិនផលអំបិលឆ្នាំ 2023 នេះ អាចផលិតបានក្នុងរង្វង់ 60,000 តោន សម្រាប់ឆ្នាំ 2023 នេះ ការផលិតអំបិលយើងមានការយឺតយ៉ាវបើធៀបជាមួយនឹងឆ្នាំ 2022 ផ្ទៃដីផលិតសម្រាប់ក្រុមផលិតដែលបានផលិតសម្រាប់បច្ចុប្បន្នហ្នឹងមាន 139 ក្រុមផលិត 139 ក្រុមផលិត ប្រហែលជាផ្ទៃដីប្រហែលជា 2900 ហិកតា ភាពនៃការផលិតសម្រាប់ថាឆ្នាំ 2023 ទៅឆ្នាំ 2022 ហ្នឹង បើនិយាយធំគិតនៅក្នុងខែ 3 នោះដូចគ្នា ពេលដែលឆ្នាំ 2022 នោះប្រហែលជាផលិតបានប្រហែលជា 2 ដង នៃពេលនេះ បាទ 2 ដង បាទ ឥឡូវដូចជាឆ្នាំ សម្រាប់ឆ្នាំ 2023 មកដល់ពេលនេះ ប្រហែលជា 10,000 តោន ប៉ុណ្ណឹងឯង អំបិល ក្រដែកក្រុមផលិតបានទាំង 6 មណ្ឌល ទូទាំងខេត្តកំពតនឹងបានប្រហែលជា 10,000 តោននៃលើសទីទួចនឹង លោកប្រធានមន្ត្រីបានសង្កត់ធ្ងន់ថា ទោះការផលិតអំបិលជួបបញ្ហាអាកាសធាតុនិងកង្វះកម្មករ ធ្វើឲ្យការផលិតអំបិលបានតិចក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះក៏ពិតមែន ប៉ុន្តែក្រុមផលិតអំបិលសកម្មទាំង 139 ក្រុមមិនដែលគិតថាបោះបង់ការផលិតនោះទេ លោកថារាជរដ្ឋាភិបាលក៏ដូចជាក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ក៏បានដាក់ចេញច្បាប់អនុញ្ញាតឲ្យមានការផ្ទេរប្តូរម្ចាស់ស្រែអំបិលបាននិងផ្តល់សិទ្ធិឲ្យម្ចាស់ស្រែអំបិលអាចកែប្រែប្រភេទដីឬអភិវឌ្ឍដីស្រែអំបិលខ្លួន 20% នៃទំហំផ្ទៃដីស្រែអំបិលសរុបដើម្បីលើកទឹកចិត្តឲ្យពលរដ្ឋអាចរកប្រាក់ចំណូលយកមកបម្រើការផលិតអំបិលបន្តទៅទៀត ចំពោះដីស្រែអំបិលដីចំនួនដីមួយចំនួនជាដីរបស់រដ្ឋគាត់អាចផ្ទេរផ្ទូបានការផ្ទេរផ្ទូរបស់គាត់ហ្នឹងក៏គឺតាមច្បាប់គឺយើងអាចថាឲ្យគាត់ផ្ទេរផ្ទូបានប៉ុន្តែអ្នកដែលទទួលសិទ្ធត្រូវតែផលិតអំបិលបន្តអញ្ចឹងណាបាទហើយសម្រាប់ដីឯកជនបើសម្រាប់គូការរបស់រដ្ឋាភិបាលគឺ យើងអាចឲ្យគាត់កាត់ទៅកែប្រែទៅរកភាពដើមរបស់គាត់ឧបមាថាពីមុនជាដីស្រែឲ្យទៅជាដីស្រែវិញអញ្ចឹងទៅបាទគូការរបស់រដ្ឋាភិបាលក៏មានការលើកទឹកចិត្តឲ្យមានការកាត់ខ្វៀលដែរកាត់ខ្វៀលឲ្យ 20% សម្រាប់ឲ្យគាត់ធ្វើការអភិវឌ្ឍដើម្បីចិញ្ចឹមនៃការផលិតអំបិលបាទ យោងតាមមន្ត្រីជំនាញបានបញ្ជាក់ថារយៈពេល5ឆ្នាំចុងក្រោយនេះ តិន្នផលអំបិលដែលផលិតបានពុំទាន់បានឆ្លើយតបតាមតម្រូវការទីផ្សារក្នុងស្រុកគ្រប់គ្រាន់នៅឡើយទេ ទោះយ៉ាងដូចក្នុងឆ្នាំ 2019-2020 សហគមន៍អ្នកផលិតអំបិលកំពតកែបបានបន្តនាំអំបិលចូលចំនួន 13,500 តោនពីប្រទេសឥណ្ឌា ហើយក្នុងឆ្នាំ 2021-2022 ក្រុមហ៊ុនឯកជនក៏បាននាំចូលអំបិលបន្ថែមចំនួន 18,174 តោនពីប្រទេសឥណ្ឌាផងដែរដោយឡែកឆ្នាំ 2023 នេះមិនទាន់មានការបញ្ជាទិញអំបិលពីក្រៅប្រទេសនោះទេរងចាំរដូវកាលផលិតអំបិលចប់សិន
chấm máy cơ xuống bếp bón cơ đôi chìa cầm hôn nâng đạc xâm ná tờ dị rọt thà phí bá đâm bây xong ca an ảnh nhát nông châu ẩm bơ mà Campuchia đâm bây bình thám ca cột cung đồng rơ ca bà ai bàn cục cron tam phiếp chạy sạch.